បាទតើបងប្អូនតែងតែសួរថា version ឡើង version 26ហ្នឹង version 17 Pro Max ហ្នឹងស្រួលប្រើអត់បើតាមខ្ញុំប្រើទៅដូចវាពេលវគ្គវគ្គដែរហ្នឹងវាដូចថាវាប្លែកវាប្លែកវាប្លែកពីត្រង់ដូចថាឧទាហរណ៍ថាយើងចូលទៅក្នុងកាមេរ៉ាមួយចុះយើងចូលទៅក្នុងកាមេរ៉ាមួយញ៉ែយើងឆ្ងល់ថាចុះមិនមកជួខាងហ្នឹងអត់មានអឺកម្មវិធីថតដូចជា portrait ដូចជាកម្មវិធីមួយចំនួនដែលបាត់ទៅណានេះវានៅក្នុងនេះហ្នឹងហើយនៅនៅក្នុងវីដេអូហ្នឹងឯងហើយមួយទៀតគេសួរថាកម្មវិធីហ្នឹងមិនដែរកម្មវិធីមិនមើលមើលស្លេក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 ចឹងឯងប៉ុន្តែគ្រាន់ថាប្រើទៅវាមិនតាក់វាមិនអីទេអាហ្នឹងវាគ្រាន់ថាយើងដឹង version នេះខ្ពស់បន្តិចស៊ីថ្មបន្តិចហើយវាមិនដូច version វានៅដើមទេប៉ុន្តែអាហ្នឹងវាធ្វើម៉េចវាបិទ version វាហើយវាបិទត្រឹមហ្នឹងហើយវាទៅ26.1ហ្នឹងហើយហើយយើងដូចបងបងគាត់ឆ្ងល់ឥឡូវមិនបាច់ឆ្ងល់ទេទេថាអត់អីទេប្រើទៅអត់អីទេបាទ។